លោកជំទាវលោកលោកស្រីអ្នកកញ្ញាភ្ញៀវវិទ្យាជាតិនិងអន្តរជាតិញាតិមិត្តបងប្អូនចិត្តឆ្ងាយទាំងអស់ដែលលោកបានផ្លោកិត្តិយសមកពីគ្រប់ទិសទីចូលរួមធ្វើជាកសិនសាសីនៃសេចក្តីស្នេហារបស់គូស្វាមីព្រមទាំងចូលរួមបាទប្រសិទ្ធពរជ័យទៅដល់ក្រុមគ្រួសារទាំងពីរអឺសូមអនុញ្ញាតត្រៀមកែវភេសជ្ជៈទាំងអស់គ្នាដើម្បីអបអរសាទរនៅថ្ងៃសិរីមង្គលនេះដូចគ្នាទៅនឹងការគោរពថ្លែងអរគុណពីក្រុមគ្រួសារទាំងពីរនិងគោរពជូនពរឲ្យដល់លោកជំទាវភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងរាត្រីនេះបាទសូមឲ្យជួបតែសេចក្តីសុខសុភមង្គលសូមឲ្យជោគជ័យនៅគ្រប់ការងារភារកិច្ចនិងជួយប្រទេសទៅនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈបាទដូច្នេះសូមអនុញ្ញាតត្រៀមកែវភេសជ្ជៈទាំងអស់គ្នាដែលខ្ញុំបាននឹងធ្វើការរួមជូនត្រៀម 1 2 3ជា អបអរសាទរថ្ងៃសិរីមង្គលអាពាហ៍ពិពាហ៍កូនកំលោះសុនហួតកូនក្រមុំសានគឹមហួរ ថ្ងៃនេះក្រុមគ្រួសារទាំងពីរបានថាជាក្រុមគ្រួសារតែមួយដែលបានផ្សះផ្សាផ្សារឈាមកូនប្រុសស្រីជាទីស្រឡាញ់របស់លោក